បាទសូមគោរពនឹងជំរាបសួរប្រិមត្តទស្សនិកជនជាទីគោរពដែលនិយមនឹងធ្វើការតាមដាននៃការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅគណៈវេលាម៉ោង 10:26 នាទីត្រូវនឹងថ្ងៃទី17ខែកក្កដាឆ្នាំ2021មានករណីគ្រោះថ្នាក់ចរាចរណ៍ដោយរវាងរថយន្តដឹកអឹកបាទបានបុកពីក្រោយនៃរថយន្តក្លុកស៊ីម៉ង់បណ្ដាលឲ្យមានមនុស្សគៀបជាប់ក្នុងរថយន្តឥឡូវជនរងគ្រោះគឺនៅខាងក្នុងរថយន្តលេខស៊ីដែលសារតែរងចាំរថយន្តទី8ដើម្បីធ្វើការដឹកយកទៅសង្គ្រោះដែលទីតាំងកើតហេតុគឺនៅតាមបណ្ដោយនឹងផ្លូវជាតិលេខ1ដែលស្ថិតនៅក្នុងសង្កាត់នៃរោទខណ្ឌច្បារអំពៅរាជធានីភ្នំពេញជុំវិញនៃករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះគឺបង្កមានការផ្ញើផ្អើលមែនទែនទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរតាមផ្លូវជាតិលេខ1ជិតនឹងបឹងស្នោបាទជិតនឹងបឹងស្នោបាទឯសារតែករណីគ្រោះថ្នាក់ចរាចរណ៍យើងឃើញគឺរថយន្តដឹកអត់បាទបានមកបុកពីក្រោយនៃរថយន្តក្លុកស៊ីម៉ង់បណ្ដាលឲ្យអំបញ្ញមិញគឺមានមនុស្សគៀបជាប់ក្នុងរថយន្តក៏ត្រូវបានបងប្អូនប្រជាពលរដ្ឋនាំគ្នាជួយទាញម្នាក់ម្ដាយម្នាក់ជើងទម្រាំតែចេញជន់រងគ្រោះខាងលើនេះមកខាងក្រៅបាទហើយទីតាំងខាងលើនេះគឺមានការផ្ញើផ្អើលមែនទែនពីសំណាក់បងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរតាមបណ្ដោយនឹងផ្លូវជាតិលេខ1បាទដែលស្ថិតនៅក្នុងសង្កាត់នៃរោទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទបាទក្រុមការងារខ្ញុំតាបាត់ទៅបាទបាទយើងឃើញគឺបន្តិចទៀតយើងនឹងធ្វើការទៅបដិបត្តិយករូបភាពរថយន្តមកគ្រឿងទៀតបាទបាទដោយសារតែជនរងគ្រោះគឺនៅខាងក្នុងនៃរថយន្តលើកស៊ីដែលសារតែបងប្អូនប្រជាពលរដ្ឋបាននាំគ្នាបាទជួយគោះបាទអំបញ្ញមិញបាទបាទហើយទីតាំងខាងលើនេះគឺបង្កមានការផ្ញើផ្អើលមែនទែនបាទដោយសារតែមានករណីបាទគ្រោះថ្នាក់ចរាចរណ៍ដោយរថយន្ត Hyundai ដឹកអឹតបាទបានធ្វើការមកបុកពីក្រោយនៃរថយន្ត Glock Simong នេះគ្រាន់តែជាព័ត៌មានថ្មីមួយទេដែលយើងធ្វើការសាយជំនាញនឹងទីតាំងកន្លែងកើតហេតុដែលនៅតាមបណ្ដោយនឹងផ្លូវជាតិលេខ1ដែលស្ថិតនៅក្នុងសង្កាត់នៃរោទខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញបាទហើយជនរងគ្រោះគឺនៅខាងក្នុងរថយន្តដែលសារតែអំបញ្ញមិញគឺគាត់គៀបជាប់បាទនៅក្នុងរថយន្តដឹកអឹតដែលសារតែបានបងប្អូនប្រជាពលរដ្ឋក្នុងកម្លាំងសមត្ថកិច្ចបានធ្វើការជួយទាញបាទទម្រាំតែចេញបាទបានគឺម៉ូតូណាមួយជនបងប្អូនដាច់5ទៀតក៏បានបុកពីក្រោយយកមីក្រូមកយកមីក្រូមកបាទហើយយើងឃើញគឺកម្លាំងសមត្ថកិច្ចចរាចរណ៍មូលដ្ឋាននៃខណ្ឌច្បារអំពៅក៏បានចុះមកដល់ទីតាំងកន្លែងកើតហេតុដើម្បីនឹងធ្វើការសម្រួលចរាចរណ៍បាទកុំឲ្យមានការកកស្ទះទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរតាមបណ្ដោយនឹងផ្លូវជាតិលេខ1ដែលស្ថិតនៅក្នុងសង្កាត់រាជរោដខណ្ឌច្បារអំពៅរាជធានីភ្នំពេញរថយន្តនេះគឺរងការខូចខាតដល់ផ្នែកខាងមុខយ៉ាងដំណំតែម្ដងដោយសារតែគាត់បុកពីក្រោយបាទបុកពីក្រោយបាទវាឆាត់វាឆាត់ដល់រត់បាត់ឡូវឆាត់ដល់ថត់ថត់មុខបាទហើយយើងឃើញគឺរថយន្តរបស់មន្ទីរពេទ្យឯកជនក៏បានមកដល់ក្នុងទីតាំងកន្លែងកើតហេតុនេះដែរដើម្បីនឹងធ្វើការសង្គ្រោះទៅលើជនរងគ្រោះធ្ងន់ដែរបាទគឺធ្ងន់មែនទែនបាទគឺសន្លប់ស្លុកស្លឹងក្នុងរថយន្តរបស់បងប្អូនប្រជាពលរដ្ឋនោះបាទបាទហើយនេះគឺជារថយន្តដឹកអឹតបាទហ៊ីនដាយដឹកអឹតបាទពេញតែម្ដងបាទហើយយើងឃើញយ៉ាងស្ដែងគឺរថយន្តនេះគឺរងការខូចខាតដល់ផ្នែកខាងមុខយ៉ាងដំណំតែម្ដងបាទហើយយើងមិនដឹងថារថយន្តខាងលើនេះគាត់ប្រាំងអត់ស៊ីឬក៏យ៉ាងម៉េចទេឬក៏គាត់រងើយគេយ៉ាងម៉េចយើងក៏មិនដឹងដែរបានជាទៅបុកពីក្រោយនៃរថយន្តក្លុកស៊ីម៉ង់បណ្ដាលឲ្យគៀបជាប់ទៅកងរថយន្តគឺបាក់ជើងបែកក្បាលបាទបាក់ជើងបែកក្បាលហើយយើងសុំកាត់តែវាទៅមែនទែនមិនអាចធ្វើការទៅបរិຫານជនរងគ្រោះជូនបានដោយសារតែយើងរក្សាសិទ្ធិជូនគាត់ផងបាទបាទសូមគោរពនឹងជំរាបសួរប្រិមត្តទស្សនិកជនជាទីគោរពដែលនិយមនឹងធ្វើការតាមដាននៃការផ្សាយផ្ទាល់របស់ក្រុមការងារ TV Facebook នៅគណៈវេលាម៉ោង 10:30 នាទី
ត្រូវនឹងថ្ងៃទី17ខែកក្កដាឆ្នាំ2021មានករណីគ្រោះថ្នាក់ចរាចរណ៍គឺរវាងរថយន្តដឹកអឹកបានបុកពីក្រោយនៃរថយន្តកន្លុកស៊ីម៉ង់បណ្ដាលឲ្យមានមនុស្សគៀបជាប់ក្នុងរថយន្តដើម្បីមិនក៏ត្រូវបានបងប្អូនជាប្រវត្តិរួមនឹងកម្លាំងសមត្ថកិច្ចធ្វើការគោះបាទចេញឲ្យជនរងគ្រោះគឺរងរបួសពីរទៅបីនាក់នៅនឹងទីតាំងកន្លែងកើតហេតុដែលនៅតាមបណ្ដោយក្នុងផ្លូវជាតិលេខ1ដែលសិនតែក្នុងសង្កាត់នៃរថខណ្ឌច្
លោកពូជំរាបសួរក្មួយមកពីក្រុមការងារជួយ Facebook លោកពូសុំសួរលោកពូតិចតើរថយន្តដឹកអត់ខាងលើគាត់ធ្វើដំណើរយ៉ាងម៉េចបានទីតាំងគ្នាស្រោបស្រោបគ្នាអូនស្រោបគ្នាស្រោបគ្នាជាមួយឡានកឡុកនេះឡានកឡុកនេះគាត់ចេញពីការឋានគាត់នេះបាទជីងម៉ងបាទកឡុកសម្ងជីងម៉ងទីដៅគាត់ទៅទៅឡាច់នេះក៏មកពីការទៅឡាច់ដែរតែមកដល់នេះគាត់ប្រាំងដោយសារប្រាំងអត់ស៊ីបើជ្រុលតបុកក្រិតឡានកឡុកតែម្ដងបាទបាទរថរបស់ប្រហែលអ្នកដែរលោកពូរបស់3នាក់របស់3នាក់បាទបាទទីតាំងខាងលើគឺនៅក្នុងសង្កាត់អីដែរលោកពូនេះភូមិបឹងធូកហើយសង្កាត់នៅរថបាទបាទលោកពូលោកពូមានអីប្រដាប់ផ្ញើទៅដល់បងប្អូនជាប្រវត្តិហើយគាត់ធ្វើដំណើរតាមផ្លូវជាតិលេខ1នេះមានការប្រញ្ញាចុងក្រោយនេះគឺខ្ញុំសូមផ្ដាំផ្ញើទៅដល់បងប្អូនជាប្រវត្តិដែលគាត់កំពុងធ្វើដំណើរឬក៏មិនកំពុងនៅផ្ទះក៏ដោយពេលគាត់ធ្វើដំណើរត្រូវតែប្រុងប្រយ័ត្នលើការបើកបរដើម្បីជៀសវាងកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍បាទអរគុណច្រើនអ្នកដឹកនាំលោកពូបាទបាទនេះតាមការបញ្ជាក់ពីលោកអធិការរងតើតួផែនចរាចរណ៍នៃខណ្ឌច្បារអំពៅក៏បានបញ្ជាក់ឲ្យដែលករណីគ្រោះថ្នាក់ចរាចរណ៍ដោយរថយន្តដឹកអត់ខាងលើសង្ស័យតែប្រាំងអាស៊ីលុះមកដល់ចំណែកកាត់ហេតុក៏ស្របពេលដែររថយន្តគីឡុកស៊ីម៉ង់គាត់ចេញពីការដ្ឋានគាត់ហ្នឹងក៏រថយន្តបុកដឹកអត់ខាងលើនេះបុកយ៉ាងពេញទំហឹងបណ្ដាលឲ្យមានមនុស្សដល់តែ3នាក់រងរបួសធ្ងន់សាលនៅទីតាំងកន្លែងកាត់ហេតុហើយយើងឃើញជាក់ស្ដែងគឺរថយន្តសង្គ្រោះរបស់មន្ទីរពេទ្យឯកជនក៏បាននឹងទីមកដល់នឹងទីតាំងកន្លែងកាត់ហើយនេះដែរដើម្បីនឹងធ្វើការយកជនរងគ្រោះសរុបទាំងអស់ចំនួន3នាក់យកទៅសង្គ្រោះនៅឯមន្ទីរពេទ្យសូគីតែនៅជិតនឹងស្ពានដែកហើយយើងឃើញគឺរថយន្តកឡុកស៊ីម៉ង់ខាងលើគឺក៏គាត់នៅនឹងទីតាំងកន្លែងកាត់ហើយនេះដែរបាទឥឡូវដឹកយកជនរងគ្រោះយកទៅសង្គ្រោះហើយបាទនោះបាទដឹកទៅសង្គ្រោះហើយបាទរងរបួសដល់តែ3នាក់នឹងទីតាំងកន្លែងកាត់ហើយនេះតែនៅតាមមកដោយនឹងផ្លូវជាតិលេខ1ដែលស្ថិតនៅក្នុងសង្កាត់សង្កាត់នេរោតខណ្ឌច្បារអំពៅបរិធីភ្នំពេញឯរថយន្តដឹកអត់យើងឃើញគឺរងការខូចខាតផ្នែកខាងមុខយ៉ាងដំណំតែម្ដងហើយគៀបជាប់តកង់រថយន្តនិងអ្នករួមដំណើរទៅដល់តែ3នាក់អស់នេះបញ្យងតាមប្រភពព័ត៌មានពីលោកអធិការរងដែលទទួលផែនចរាចរណ៍ខណ្ឌច្បារអំពៅក៏បានបញ្ជាក់ប្រាប់ក្រុមការងារ TV Facebook ហើយយើងសូមបញ្ជាក់នៃករណីចរាចរណ៍ខាងលើនេះដោយរថយន្តដឹកអត់ហ្នឹងក៏ធ្វើដំណើរស្របផ្លូវទិសដៅពីកៅតលិចនៅមកដល់ចំណែកកាត់ហេតុរថយន្តកឡុកស៊ីម៉ង់គាត់ចេញពីការដ្ឋានគាត់ហ្នឹងក៏រថយន្តដឹកអត់ហ្នឹងគាត់បុកបាទបុកយ៉ាងពេញទំហំតែម្ដងដោយសារតែប្រាំងគាត់អត់ស៊ីបាទប្រាំងគាត់អត់ស៊ីហើយមានមនុស្សដល់តែ3នាក់អស់រងរបួសបាទហើយបើយើងធ្វើការស្រាយនេះគ្រាន់តែជាពលមានបឋមមួយទេជុំវិញនឹងទីតាំងកន្លែងកាត់ហេតុដើម្បីជាដំណឹងទៅដល់បងប្អូនប្រជាពលរដ្ឋហើយបង្កើននឹងការប្រុងប្រយ័ត្នឲ្យបានខ្ពស់យើងឃើញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះតែមួយវិនាទីទេបណ្ដាលឲ្យមានជនរងគ្រោះដល់តែ3នាក់រងរបួសធ្ងន់ស្រាលនៅតាមបណ្ដាញផ្លូវជាតិលេខ1បាទបាទហើយរថយន្តគាត់នេះយើងឃើញយ៉ាងស្ដែងគឺរងការខូចខាតយ៉ាងដំណំតែម្ដងបាទខ្ទេចអស់ហើយនោះបាទមើលឡើងយល់ឲ្យដំបូលគាត់នោះបាទឯសំណាងឯងមិនប៉ះពាល់ទៅដល់អាយុជីវិតបាទគ្រាន់តែរងរបួសធ្ងន់ស្រាល3នាក់បាទនៅទីតាំងកន្លែងកើតហេតុតែរថយន្តខាងលើគឺពាក់ផ្លាកលេខភ្នំពេញបាទ 3D0319 បាទគឺភ្នំពេញ 3D0319 បាទហើយយើងមើលកាប៊ីនគាត់ទៅបាទបាទខ្ទេចបាទខ្ទេចយ៉ាងដំណំតែម្ដងបាទបាទខ្ទេចយ៉ាងដំណំហ្មងបាទបាទតែឃើញគឺទីតាំងខាងលើនេះគឺកម្លាំងសមត្ថកិច្ចបាទ